រយៈពេល២ថ្ងៃនៃចុងសប្តាហ៍ទី២ភ្ញៀវទេសចរចម្រុះចុះទៅលេងកំសាន្តនៅខេត្តព្រះសីហនុជាង១២ម៉ឺននាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅលេងកំសាន្តនៅខេត្តព្រះសីហនុ ចុងសប្តាហ៍ថ្ងៃសៅរ៍ទី15និងថ្ងៃអាទិត្យទី16ខែតុលាឆ្នាំ2022នេះហាក់មានកំណើនឡើងវិញគួរឲ្យកត់សម្គាល់ពោលគឺត្រឹមរយៈពេល២ថ្ងៃមានអ្នកទេសចរជាង12ម៉ឺន5ពាន់នាក់នេះបើយោងតាមអ្នកនាំពាក្យរដ្ឋបាលសាលាខេត្តព្រះសីហនុលោកខៀងភិរមមន្ត្រីនាំពាក្យរដ្ឋបាលខេត្តព្រះសីហនុបានឲ្យដឹងថាកំណើនភ្ញៀវទេសចរគឺបន្ទាប់ពីមានការដាក់ឲ្យដំណើរការសាឡាបងផ្លូវល្បឿនលឿនភ្នំពេញទៅព្រះសីហនុរយៈ
កទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចង់ចូលមកលេងកំសាន្តក្នុងខេត្តព្រះសីហនុដោយឡែកអាជ្ញាធរខេត្តព្រះសីហនុនៅថ្ងៃទី16ខែតុលាឆ្នាំ2022បានដាក់ធុងសំរាមសម្រាប់សំរាមស្ងួតសម្បកដបនិងសម្បកកំប៉ុងនៅតាមបណ្ដោយឆ្នេរនិងទីលានដីជោក្រុងព្រះសីហនុជាមួយការដាក់ធុងសំរាមនេះអាជ្ញាធរក្រុងខេត្តបានអំពាវនាវឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ទុកដាក់សំរាមឲ្យបានត្រឹមត្រូវដើម្បីចូលរួមថែរក្សាអនាម័យបរិស្ថានលើកកម្ពស់សោភ័ណភាពទីក្រុងស្អាតដើម្បីជួយជំរុញកំណើនសេដ្ឋកិច្ចជាតិផងដែរ